សមត្ថកិច្ចបានពិនិត្យឃើញទឹករំអិលកាមបរោះត្រង់កន្លែងទ្វារមាសស្ត្រីគ្រូពេទ្យជនជាតិចិនលើជនរងគ្រោះតម្រុយថ្មីនេះស្ត្រីជាគ្រូពេទ្យជនជាតិចិនម្នាក់ត្រូវបានឃាតករសម្លាប់យ៉ាងសាហាវចាក់សម្លាប់រហូតដល់34កាំបិតបន្ទាប់មកមានការរំលោភបំពានផ្លូវភេទពីលើសាកសពបងប្អូនស្ដាប់មិនច្រឡំនោះទេគឺឃាតករចាក់សម្លាប់34កាំបិតរំលោភពីលើសាកសពនេះតាមព័ត៌មានពីសមត្ថកិច្ចដែលមានការត្រួតពិនិត្យលើរាងកាយជនរងគ្រោះខេងទឹករំអិលបរោះត្រង់កន្លែងទ្វារមាសស្ត្រីជាគ្រូពេទ្យជនជាតិចិនហើយសមត្ថកិច្ចមានការចោទប្រកាន់ថានេះគឺជាអំពើឃាតកម្មយ៉ាងសាហាវឃោរឃៅដែលរំលោភសម្លាប់ពីលើសាកសពតាមក្រោយតើមូលហេតុពិតនៅពីក្រោយការស្លាប់ដ៏សាហាវនេះគឺជាអ្វីតើវាជាការគុំគួនការប្លន់ឬពាក់ព័ន្ធនឹងកាមតណ្ហាឬមួយឃាតករមានបញ្ហាផ្លូវចិត្តនៅក្នុងវីដេអូនេះយើងនឹងស្វែងយល់ពីព្រឹត្តិការណ៍ទាំងមូលដោយផ្អែកលើព័ត៌មាននិងលទ្ធផលស៊ើបអង្កេតដែលអាជ្ញាធរបានបង្ហាញរួមទាំងចំណុចអាថ៌កំបាំងជាច្រើនដែលនៅតែធ្វើឲ្យសំណុំរឿងនេះក្លាយជាប្រធានបទដ៏គួរភ្ញាក់ផ្អើលមួយប៉ុន្តែមុននឹងចូលទៅកាន់សាច់រឿងទាំងមូលកុំភ្លេចចុច Like Subscribe និងបើកសញ្ញារូបកណ្ដឹងដើម្បីកុំឲ្យខកខានរឿងក្តីពិតដ៏គួរភ្ញាក់ផ្អើលជាច្រើនទៀតនៅរាត្រីថ្ងៃទី12ខែ7ឆ្នាំ2026 Clinic ឯកជនមួយក្នុងខណ្ឌអង្កោររាជធានីភ្នំពេញហាក់ដូចជាស្ងប់ស្ងាត់ដូចថ្ងៃធម្មតាប៉ុន្តែគ្មាននរណាម្នាក់នឹកស្មានថានៅខាងក្នុង Clinic នោះកំពុងលាក់បាំងសោកនាដកម្មដ៏រន្ធត់មួយនៅពេលសមត្ថកិច្ចចូលទៅពិនិត្យកន្លែងកើតហេតុពួកគេបានប្រទះឃើញគ្រូពេទ្យស្រីជនជាតិចិនម្នាក់ដេកស្លាប់ក្នុងថ្លុកឈាមតាមព័ត៌មានពីសមត្ថកិច្ចជនរងគ្រោះមានស្នាមរបួសដោយអាវុធមុតស្រួចរហូតដល់34កន្លែងហើយករណីនេះក៏មានការចាប់ប្រកាន់ថាមានអំពើរំលោភពីលើសាកសពផងដែរសំណុំរឿងនេះបានធ្វើឲ្យមហាជនទូទាំងប្រទេសខ្មែរមានការភ្ញាក់ផ្អើលនិងចោទសួរថាតើអ្វីជាមូលហេតុដែលជំរុញឲ្យកើតមានអំពើដ៏សាហាវបែបនេះតើអ្នកណាជាជននៅពីក្រោយសោកនាដកម្មដ៏រន្ធត់នេះជនរងគ្រោះគឺជាគ្រូពេទ្យជនជាតិចិនម្នាក់ដែលកំពុងបម្រើការងារនៅ Clinic ឯកជនមួយក្នុងខណ្ឌដង្កោរាជធានីភ្នំពេញតាមព័ត៌មានឲ្យត្រូវបានផ្សព្វផ្សាយនាងបានមករស់នៅនិងបំពេញការងារផ្នែកវិទ្យាសាស្ត្រនៅប្រទេសកម្ពុជាដោយផ្ដល់សេវាព្យាបាលជូនអ្នកជំងឺជាប្រចាំសម្រាប់អ្នកដែលធ្លាប់ស្គាល់នាងនេះគឺជាថ្ងៃធម្មតាមួយនៃការងារគ្មាននរណាម្នាក់នឹកស្មានថាថ្ងៃនោះនឹងក្លាយជាថ្ងៃចុងក្រោយនៃជីវិតរបស់គ្រូពេទ្យស្រីរូបនេះឡើយប៉ុន្តែនៅពីក្រោយភាពស្ងប់ស្ងាត់នៃ Clinic នោះព្រឹត្តិការណ៍ដ៏រន្ធត់មួយកំពុងចាប់ផ្ដើមកើតឡើងនិងធ្វើឲ្យសំណុំរឿងនេះក្លាយជាករណីមួយដែលកំពុងតែភ្ញាក់ផ្អើលបំផុតនៅមុនពេលសោកនាដកម្មនេះកើតឡើង Clinic នៅតែបើកដំណើរការដោយធម្មតាអ្នកដែលនៅជុំវិញទីតាំងនោះមិនបានដឹងថានៅខាងក្នុងអគារនោះកំពុងមានព្រឹត្តិការណ៍ដ៏រន្ធត់មួយកើតឡើងនោះទេតាមការស៊ើបអង្កេតសមត្ថកិច្ចបានចាប់ផ្ដើមប្រមូលភស្តុតាងនិងពិនិត្យលំដាប់ពេលវេលាមុនពេលជនរងគ្រោះត្រូវបានប្រទះឃើញស្លាប់រាល់ព័ត៌មានតូចៗដូចជាចលនាមនុស្សការចេញចូល Clinic និងភស្តុតាងនៅកន្លែងកើតហេតុសុទ្ធតែក្លាយជាចំណុចសំខាន់ក្នុងការស្វែងរកការពិតប៉ុន្តែសំណួរដែលមហាជនចង់ដឹងបំផុតនោះគឺតើអ្វីកើតឡើងនៅក្នុង Clinic នោះមុនពេលសោកនាដកម្មនេះកើតឡើងហើយតើភស្តុតាងដែលសមត្ថកិច្ចរកឃើញនឹងនាំពួកគេទៅរកជនសង្ស័យបានដែរឬទេចម្លើយទាំងនោះនឹងចាប់ផ្ដើមបង្ហាញនៅពេលការស៊ើបអង្កេតឈានដល់ការពិនិត្យកន្លែងកើតហេតុលម្អិតនៅពេលសមត្ថកិច្ចចូលទៅពិនិត្យកន្លែងកើតហេតុទិដ្ឋភាពនៅខាងក្នុង Clinic បានបង្ហាញពីសោកនាដកម្មដ៏រន្ធត់មួយជនរងគ្រោះត្រូវបានប្រទះឃើញស្លាប់ក្នុងបន្ទប់ដោយមានស្នាមរបួសជាច្រើនកន្លែងលើរាងកាយតាមការបញ្ជាក់ពីសមត្ថកិច្ចជនរងគ្រោះត្រូវបានចាក់ដោយអាវុធមុតស្រួចរហូតដល់34កន្លែងនៅទីតាំងកន្លែងកើតហេតុក្រុមអ្នកជំនាញកសោវិច័យនិងសមត្ថកិច្ចបានប្រមូលភស្តុតាងគ្រប់ប្រភេទដើម្បីស្វែងរកដែនដែលអាចភ្ជាប់ទៅកាន់ជនសង្ស័យនិងបញ្ជាក់ពីលំដាប់ប្រតិបត្តិការដែលបានកើតឡើងភស្តុតាងនីមួយៗសុទ្ធតែសារៈសំខាន់ក្នុងការស្វែងរកការពិតទោះជាយ៉ាងណានៅពេលនោះនៅតែមានសំណួរជាច្រើនដែលមិនទាន់មានចម្លើយតើអ្វីជាមូលហេតុពិតប្រាកដនៃការវាយប្រហារដ៏សាហាវបែបនេះតើជនសង្ស័យបានរត់គេចខ្លួនដោយរបៀបណាហើយតើភស្តុតាងដែលប្រមូលបាននឹងគ្រប់គ្រាន់ដើម្បីស្វែងរកការពិតដែរឬទេក្រោយពេលរកឃើញសោកនាដកម្មនៅក្នុង Clinic ការងារស្វែងរកការពិតបានចាប់ផ្ដើមភ្លាមសមត្ថកិច្ចបានចុះពិនិត្យទីតាំងកន្លែងកើតហេតុយ៉ាងលម្អិតដើម្បីប្រមូលរាល់ព័ត៌មានដែលអាចជួយបង្ហាញពីអ្វីដែលបានកើតឡើងនៅពេលនោះក្នុងការស៊ើបអង្កេតសម្ភារៈនិងភស្តុតាងផ្សេងៗរួមទាំងទិន្នន័យពីកាមេរ៉ាសុវត្ថិភាព CCTV ប្រសិនបើមាន
ត្រូវបានពិនិត្យយ៉ាងម៉ត់ចត់ដើម្បីស្វែងរកចលនារបស់មនុស្សដែលពាក់ព័ន្ធនិងកំណត់លំដាប់ពេលវេលានៃហេតុការណ៍រាល់ព័ត៌មានតូចៗដែលរកឃើញពីកន្លែងកើតហេតុបានក្លាយជាបំណែកសំខាន់ក្នុងការបដិមរូបភាពទាំងមូលពីភស្តុតាងទាំងនោះសមត្ថកិច្ចចាប់ផ្ដើមកំណត់មុខសញ្ញាដែលអាចពាក់ព័ន្ធនឹងករណីនេះប៉ុន្តែការស្វែងរកជនសង្ស័យមិនមែនជារឿងងាយស្រួលនោះឡើយក្រោយពីការស៊ើបអង្កេតអស់រយៈពេល1រយៈសមត្ថកិច្ចបានឈានទៅដល់ការកំណត់មុខសញ្ញានិងឃាត់ខ្លួនបរិម្នាក់ឈ្មោះអឹងខៀងដែលត្រូវបានសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មដ៏រន្ធត់នេះការចាប់ខ្លួននេះគឺជាចំណុចសំខាន់ក្នុងដំណើរការស្វែងរកការពិតគណៈសមត្ថកិច្ចត្រូវបន្តប្រមូលភស្តុតាងបន្ថែមដើម្បីបញ្ជាក់ពីតួនាទីនិងមូលហេតុដែលនាំឲ្យមានសោកនាដកម្មនេះជនសង្ស័យត្រូវប្រឈមមុខនឹងការចាប់ប្រកាន់តាមផ្លូវច្បាប់ពាក់ព័ន្ធនឹងបទល្មើសដែលសមត្ថកិច្ចកំពុងស៊ើបអង្កេតទោះជាយ៉ាងណាការកំណត់ទោសកំហុសឬភាពគ្មានកំហុសគឺត្រូវរងចាំការសម្រេចតាមនីតិវិធីតុលាការហើយតាមអ្វីដែលសមត្ថកិច្ចពិនិត្យលើរាងកាយរបស់នាងនោះគឺឃើញមានការរំលោភបំពានផ្លូវភេទយ៉ាងពិតប្រាកដដោយសារតែនៅពេលដែលជនរងគ្រោះត្រូវបានដេកស្លាប់សមត្ថកិច្ចប្រកាសជាទៅពិនិត្យរូបរាងកាយឬក៏ថាពិនិត្យលើរាងកាយរបស់នាងយ៉ាងណាអីយ៉ាងណាហើយមូលហេតុអីបានជានាងស្លាប់ដោយហេតុការណ៍ណាមួយនៅពេលដែលសមត្ថកិច្ចពិនិត្យទៅគឺមានការរំលោភពិតប្រាកដពិតមែនបងប្អូននេះតាមព័ត៌មានដែលបានបញ្ជាក់ដោយសារតែបរិមម្នាក់ហ្នឹងគឺប្រស័យប្រសាទទៅចាក់សម្លាប់ហើយរំលោភនាងតាមក្រោយករណីនេះបើយើងគិតឲ្យមែនទៅគឺវាសាហាវលើសពីអ្វីដែលយើងរំពឹងទុកទៅទៀតក្រោយពេលជនសង្ស័យត្រូវបានចាប់ខ្លួនក្រុមគ្រួសាររបស់ពួកគេអះអាងថាជនសង្ស័យធ្លាប់មានបញ្ហាពាក់ព័ន្ធនឹងសុខភាពផ្លូវចិត្តនិងសរសៃប្រសាទការអះអាងនេះបានធ្វើឲ្យសាធារណជនចាប់អារម្មណ៍និងចោទសួរថាតើបញ្ហាសុខភាពផ្លូវចិត្តអាចជាកត្តាមួយដែលពាក់ព័ន្ធនឹងសកម្មភាពនេះដែរឬទេប៉ុន្តែការអះអាងពីក្រុមគ្រួសារមិនទាន់អាចចាត់ទុកជាលទ្ធផលផ្លូវការបានទេសមត្ថកិច្ចនិងតុលាការនៅតែបន្តស៊ើបអង្កេតដើម្បីស្វែងរកការពិតតាមរយៈភស្តុតាងនិងនីតិវិធីច្បាប់នៅពីក្រោយសំណុំរឿងនេះសំណួរដ៏ធំមួយដែលមហាជនចង់ដឹងបំផុតនោះគឺតើអ្វីជាមូលហេតុដែលនាំឲ្យកើតមានអំពើឃាតកម្មដ៏សាហាវនេះនៅពេលនេះអ្វីដែលត្រូវបានបញ្ជាក់គឺការកើតមានហេតុការណ៍ឃាតកម្មនៅក្នុង clinic និងការចាប់ខ្លួនជនសង្ស័យដែលសមត្ថកិច្ចសង្ស័យថាមានជាប់ពាក់ព័ន្ធនឹងករណីនេះប៉ុន្តែចំពោះហេតុផលពិតប្រាកដដដែលជំរុញឲ្យហេតុការណ៍នេះកើតឡើងនៅតែជាចំណុចដែលត្រូវការស៊ើបអង្កេតបន្ថែមមានសំណួរជាច្រើនត្រូវបានលើកឡើងថាតើអ្វីជាចំនួនផ្ទាល់ខ្លួនតើមានកត្តាផ្សេងទៀតនៅពីក្រោយឬតើមានបញ្ហាផ្លូវចិត្តដែលក្រុមគ្រួសារបានអះអាងមានទំនាក់ទំនងជាមួយនឹងសកម្មភាពនេះដែរឬទេទោះជាមានការសន្និដ្ឋានផ្សេងៗគ្នាពីសាធារណជនក៏ដោយការស្វែងរកការពិតត្រូវផ្អែកលើភស្តុតាងនិងលទ្ធផលត្រូវការពីសមត្ថកិច្ចនិងតុលាការមិនមែនលើពាក្យជាចាមបារាមនោះទេនៅពីក្រោយសំណុំរឿងនេះមិនមែនមានតែសំណួរអំពីហេតុអ្វីប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាសំណួរអំពីរបៀបដែលសង្គមអាចការពារកុំឲ្យសោកនាដកម្មបែបនេះកើតឡើងម្ដងទៀតសំណុំរឿងឃាតកម្មដ៏រន្ធត់នេះមិនមែនត្រឹមធ្វើឲ្យសង្គមមានការភ្ញាក់ផ្អើលប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានការបញ្យល់ទុកនៅសំណួរជាច្រើនដែលមនុស្សជាច្រើនកំពុងរងចាំចម្លើយតើអ្វីជាមូលហេតុពិតប្រាកដនៅពីក្រោយហេតុការណ៍នេះតើភស្តុតាងទាំងអស់នឹងការបង្ហាញការពិតយ៉ាងដូចម្តេចតើភស្តុតាងទាំងអស់នឹងបង្ហាញការពិតយ៉ាងដូចម្តេចចម្លើយទាំងនេះត្រូវរងចាំការបញ្ជាក់ផ្លូវការពីសមត្ថកិច្ចនិងដំណើរការតុលាការករណីនេះក៏ជាការរំលឹកមួយដល់សង្គមអំពីសារៈសំខាន់នៃសុវត្ថិភាពនៅកន្លែងធ្វើការយកចិត្តទុកដាក់ចំពោះសញ្ញាដែលបង្កគ្រោះថ្នាក់និងការយល់ដឹងអំពីបញ្ហាសុខភាពផ្លូវចិត្តនៅពេលដែលការស៊ើបអង្កេតនៅតែបន្តអ្វីដែលសំខាន់បំផុតគឺការរងចាំការពិតតាមរយៈភស្តុតាងនិងផ្លូវច្បាប់ដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រួសាររបស់នាងនេះមិនមែនគ្រាន់តែជារឿងរ៉ាវឃាតកម្មមួយប៉ុណ្ណោះទេប៉ុន្តែជាសោកនាដកម្មមួយដែលរំលឹកឲ្យយើងទាំងអស់គ្នាយកចិត្តទុកដាក់ចំពោះសុវត្ថិភាពនិងតម្លៃនៃជីវិតមនុស្សប្រសិនបើអ្នកចូលចិត្តវីដេអូបែបនេះរឿងក្តីពិតការស៊ើបអង្កេតនិងប្រវត្តិសាស្ត្រអាចកំបាំងសូមកុំភ្លេចចុច Like Subscribe និងបើកសញ្ញារូបកណ្ដឹងដើម្បីកុំឲ្យខកខានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតសូមអរគុណនិងសូមជម្រាបលា